បាទអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំតពីភាគ1មុនដែលភាគ1នោះខ្ញុំបានលើកឡើងអំពីអត្ថប្រយោជន៍នៃការប្រើប្រាស់ debit card ផ្ទាល់នៅវីដេអូនេះគឺខ្ញុំនឹងចែករំលែកដល់ទាំងអស់គ្នាក៏ដូចជាឲ្យបងប្អូនទាំងអស់គ្នាស្វែងយល់អំពី credit card បាទនេះគឺជាប្រភេទប្រភេទនៃការដែលខ្ញុំបានដាក់បង្ហាញទី1គឺយើងមានកាតcredit card បាទ credit master card credit visa card credit union pay card បាទ credit ផ្សេងទៀតបាទនឹងគេហៅថាកាតឥណទានទី2គឺគេហៅថា debit card គឺមាន visa card visa debit master debit card ផ្សេងទៅមានកាតមួយទៀតគឺគេហៅថា prepaid card គឺបាទកាតសម្រាប់អាជីវកម្មបាទដូចជាកាតកម្ចីដូចគ្នាហើយមួយទៀតគឺ commercial card គឺកាតសម្រាប់អាជីវកម្មក្រុមហ៊ុនអីផ្សេងប៉ុន្តែខ្ញុំអត់ focus ទៅលើកាតពីរខាងក្រោមទេប៉ុន្តែខ្ញុំ focus ទៅលើ credit card ហើយនិង debit card ដែលគេពេញនិយមមែនទែននៅក្នុងពេលបច្ចុប្បន្ននេះអញ្ចឹងអ្វីទៅជា debit card បាទបងប្អូនមើលលើ slide បងប្អូននឹងឃើញថា debit card គឺ buy now pay now example ថាយើងអញ្ជើញទៅផ្សារ Eon ហើយយើងទិញសម្ភារៈមួយចំនួនយើងហុចកាតទៅគេយកទៅឆូតហើយយើង confirm លេខកូដទៅលុយវានឹងកាត់ចេញពីកុងធនាគារយើងតែម្ដងគឺភ្លាមយើងចាយលុយយើងតែម្ដងរីឯ credit card គឺ buy now pay later example ថាខ្ញុំប្រើ credit card Eon បច្ចុប្បន្នខ្ញុំអត់មានលុយសោះក្នុងកុងខ្ញុំប៉ុន្តែខ្ញុំមាន credit card គេហៅថាកាតកម្ចីអញ្ចឹងខ្ញុំចង់ទិញស្បែកជើងមួយគូនៅ Eon ខ្ញុំឲ្យ credit card នឹងទៅគេទៅឆូតទៅកាត់លុយមែនប៉ុន្តែកាត់លុយរបស់ធនាគារ Eon ទេមិនបានកាត់លុយខ្ញុំទេរីឯទូនាទីខ្ញុំគឺត្រូវរកលុយដើម្បី pay ទៅឲ្យធនាគារ Eon ដែលវារួមជាមួយនឹងការប្រាក់បន្តិចបន្តួចដែល Eon គេតម្រូវណានឹងហើយគឺជា credit card មានន័យថាយើងទិញឥឡូវតែយើងចំណាយឲ្យគេពេលក្រោយពេលយើងបើកលុយយើងយកទៅសងគេទៅនឹងហើយគឺជា credit card របៀបស្នើ debit card យើងកាន់អត្តសញ្ញាណប័ណ្ណលុយ$10 $5អញ្ចឹងទៅអញ្ជើញទៅធនាគារវិញទៅ ABA ស្ថាបនាអីអញ្ចឹងទៅបើកគណនីឲ្យស្នើកាតបានទាំងសភៅធនាគារបានទាំងកាតយកមកប្រើកាតយើងរើសបាន Master Visa យើងរើសបានខ្លួនឯងមួយទៀតរបៀបនៃការស្នើ credit card មានបងប្អូនជាច្រើនប្រហែលជាចង់ដឹងហើយថាតើស្នើមិនទៅឆាប់បាន credit card ហ្នឹងហេតុអីបានយើងស្នើ credit card បាទអត្ថប្រយោជន៍នៃការប្រើ credit card ខ្ញុំនឹងបង្ហាញនៅវីដេអូក្រោយនៅវីដេអូទី3ហើយនេះវីដេអូទី2គឺខ្ញុំនិយាយពី credit card ដែរតែខ្ញុំនិយាយពីរបៀបស្នើ credit card បាទcredit card របៀបស្នើដំបូងឡើយយើងអញ្ជើញទៅធនាគារទៅយើងបើកគណនីជាមួយធនាគារ example ខ្ញុំបើកនៅធនាគារសថាបនាជាគណនីមួយហើយខ្ញុំមាន debit card ហើយតែខ្ញុំចាប់អារម្មណ៍លើ credit card មួយទៀតអញ្ចឹងធ្វើមិនស្នើបានធនាគារគេនឹងតម្រូវមកហើយឯកសារជាទូទៅ experience ដែលខ្ញុំធ្លាប់ស្នើគឺគេតម្រូវដូចជាអត្តសញ្ញាណប័ណ្ណសៀវភៅគ្រួសារលិខិតបញ្ជាក់ប្រាក់ខែបាទលិខិតបញ្ជាក់ប្រាក់ខែមកប្រាក់ខែចាប់ពី500 600អីឡើងទៅយើងបញ្ជាក់មក3ខែមកបាទមួយទៀតគឺអាចថាមានលិខិតអីបញ្ជាក់ជាបុគ្គលិកពីក្រុមហ៊ុនណាអីចឹងទៅមួយទៀតទៅឥឡូវខ្ញុំ example ជាក់ស្ដែងតែម្ដងព្រោះខ្ញុំស្នើនៅ credit card Eon ធនាគារ Eon ណាគឺ Eon គឺស្នើស្រួលមែនទែនដែលគាត់មានលក្ខខណ្ឌល្អច្រើនបាទមានដូចជាធនាគាររៀងតឹងរឹងតិច Eon គឺជាធនាគារដែល focus ខ្លាំងទៅលើ credit card បាទនៅប្រទេសកម្ពុជាយើងអ្នកទាំងអស់គ្នាប្រហែលជាដឹងហើយក្រុមហ៊ុនបោមលួសក៏ Eon ច្រើនដែរបាទអញ្ចឹងគឺខ្ញុំឲ្យឯកសារដែលខ្ញុំរៀបរាប់ទាំងអស់មិញហ្នឹងទៅឲ្យខាង Eon បាទហើយយើងបំពេញ form ឲ្យគេទៅគេឲ្យយើងបំពេញនៅលើ form យល់ព្រមលក្ខខណ្ឌអីផ្សេងទៅបន្ទាប់មកខាងធនាគារគេនឹងប្រសេសឲ្យយើងហើយវាអាចថាមួយអាទិត្យឬក៏យូរផុតហើយមួយខែគេអាចស្នើសុំទៅលើដើម្បីសុំអនុម័តអញ្ចឹងណាតាម policy ធនាគារគេផ្ទាល់ហើយគេអាចឲ្យយើង credit card limit 500 1000អីគឺអាស្រ័យលើគេតែម្ដងអញ្ចឹងការស្នើ credit card បងប្អូនកុំភ័យកុំបាច់ថាកង្វល់ថាអូខ្លាចធនាគារគេមិនឲ្យមិនអីអត់ទេបងប្អូនអញ្ជើញទៅធនាគារស្នើសិនទៅបាទ
ព្រោះបច្ចុប្បន្នគេស្នើគ្រប់អាគ្នាឲ្យវាមានអីប្លែកទេយើងមានប្រាក់ចំណូលអញ្ចឹងយើងស្នើទៅ credit card ស្នើវាល្អយើងទិញតំណែងក៏បានស្រួលដែរអញ្ចឹងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាអាចយល់ហើយកុំភ្លេចតាមដានវីដេអូក្រោយខ្ញុំនឹងនិយាយលម្អិតអំពីអត្ថប្រយោជន៍នៃការប្រើ credit card បាទសូមអរគុណ